មានក្អែកមួយរស់នៅលើដើមឈើជិតភូមិមួយកន្លែងវាមានស្លាបខ្មៅស្អាតប៉ុន្តែរស់នៅតែឯកឯងនៅក្រោមដើមឈើនោះមានអ្នកកាប់អុសកំសត់ម្នាក់កំពុងកាប់អុសគេតែងតែធ្វើការទាំងថ្ងៃដោយគ្មានអ្នកជួយឬនិយាយជាមួយគេឡើយថ្ងៃមួយក្អែកគឺសូរសំឡេងកាប់អុសហើយហើរចុះមកមើលថាតើជាអ្វីវាឃើញអ្នកកាប់អុសកំពុងស្រែកថាជីវិតខ្ញុំឯកវេទនីយ៉ាងនេះក្អែកស្ដាប់ហើយមានអារម្មណ៍ថាខ្លោចចិត្តជាខ្លាំងវាសម្រេចចិត្តចុះមកនិយាយជាមួយគេដើម្បីផ្ដល់កម្លាំងចិត្តសួស្ដីបងអ្នកកាប់អុសហេតុអ្វីបងនិយាយបែបនេះក្អែកសួរអ្នកកាប់អុសនិយាយថាក៏ខ្ញុំគ្មានមិត្តគ្មានគ្រួសារមានតែអុសនិងដើមឈើដែលជាមិត្តរបស់ខ្ញុំក្អែកនិយាយថាកុំបន្ទោសខ្លួនឯងបងនៅមានធម្មជាតិជាមិត្តពាក្យនោះធ្វើឲ្យអ្នកកាប់អុសញឹមលើកដំបូងបន្ទាប់ពីឮក្អែកនិយាយបែបនោះពួកគេទាំងពីរបានយកគ្នាមិត្តស្មោះនឹងគ្នារៀងរាល់ព្រឹកក្អែកហើរចុះមកនាំបទចម្រៀងសប្បាយឲ្យគេស្ដាប់កម្សាន្តអ្នកកាប់អុសក៏ចាប់ផ្ដើមច្រៀងតាមបន្តិចអន្លើភូមិនឹងសំឡេងកាប់អុសលាយជាមួយសំឡេងក្អែកคล้ายជាសូរផ្អែមល្ហែមមនុស្សក្នុងភូមិឬសំឡេងនោះក៏មកមើលថាជាសំឡេងអ្វីពួកគេឃើញបុរសកាប់អុសនិងសត្វក្អែករស់ជាមិត្តយ៉ាងសុខសាន្តពួកគេរៀនថាការមានមិត្តម្នាក់អាចបំលែងជីវិតពីឯកាឲ្យคล้ายជាសប្បាយទៅវិញចុងក្រោយក្អែកនិងអ្នកកាប់អុសរស់នៅជាមិត្តស្និទ្ធរហូតដល់ចាស់ទៅសូមជួយសាប់សង្កេតម្នាក់មួយផងសូមអរគុណ